បាទថ្ងៃនេះតើខ្ញុំសូមលើកយកប្រធានបទមួយគឺរបៀបសរសេរសេចក្តីផ្ដើមនៅក្នុងសំណេះតែងសេចក្តីខ្មែរបាទជាដឹងហើយនៅក្នុងការសរសេរតែងសេចក្តីយើងត្រូវមានក្បួនខ្នាតត្រឹមត្រូវទី1យើងមើលទៅលើសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់បាទនៅក្នុងសេចក្តីផ្ដើមនេះដែរយើងមានចំណុចតូចៗ3ទី1គឺលំនាំបញ្ហាទី2ចំណោលបញ្ហាទី3ចំណោលបញ្ហាត្រង់លំនាំបញ្ហាគឺជាចំណុចទូទៅផ្សេងៗដែលតកតងនឹងប្រធានបទរបស់យើងត្រង់ចំណុចនេះដែរការសរសេរគឺមិនចាំបាច់វិញអនឡាញក្បោះក្បាយពេកទេយើងសរសេរយ៉ាងច្រើនបំផុតត្រឹម9ឬក៏3បន្ទាត់ទៅបានហើយបាទចំណុចទី2គឺចំណោលបញ្ហាជាដឹងហើយចំណោលបញ្ហាគឺមិនពិបាកសរសេរទេគ្រប់តែងសេចក្តីទាំងអស់គឺដូចតែគ្នាទេចំណោលបញ្ហាបានន័យថាយើងត្រូវតែលើកយកមតិប្រធានទាំងមូលមកវិញដើម្បីសរសេរចូលក្នុងសំណេរតែងសេចក្តីរបស់យើងចំណុចទី3គឺចំណោលបញ្ហាបានន័យថាយើងចោតសួរទៅលើប្រធានបទរបស់យើងនៅក្នុងវីដេអូនេះគឺខ្ញុំលើកតែសំណេរតែងសេចក្តីបែបបញ្យលទេក្នុងការចោតសួរបែបសំណេរបញ្យលនឹងសួរថាតើប្រធានបទនេះមានន័យយ៉ាងណាតើសុភាសិតនេះមានន័យយ៉ាងណាតើទស្សនៈប្រធាននេះមានន័យដូចម្ដេចបាទនឹងមានច្រើនតទៅទៀតតែខ្ញុំលើកទីហោតែប៉ុណ្្នេះសិនទៅឥឡូវយើងសូមមើលឧទាហរណ៍ទាំងអស់គ្នាខ្ញុំនេះខ្ញុំដាក់ប្រធានបទមួយថាតតពីកំពង់ហើយយើងមើលតទៅជាមួយនឹងស្អីផ្ដើមដំបូងគឺលំនាំបញ្ហាដល់ខ្ញុំអានបន្តិចណាគ្រប់កិច្ចការទាំងឡាយរមែងការចេញពីការតស៊ូទាំងអស់ដោយឆ្លងកាត់ការលំបាកឬឧបសគ្គរាប់ចម្ពោះហើយទីបំផុតក៏ធ្វើឲ្យបុគ្គលនោះទទួលបាននូវពលលឿននិងភាពជោគជ័យបាទត្រង់នេះគឺលំនាំបញ្ហាហើយយើងខណ្ឌដកឃ្លាដោយហេតុនេះហើយទើបមានសុភាសិតនេះពោលថាតតពីកំពង់បាទត្រង់នេះគឺជាចំណោលបញ្ហាមានថាយើងត្រូវលើកយកប្រធានបទមកហើយយើងចុះបន្ទាត់មកតើសុភាសិតនេះមានន័យដូចម្ដេចកន្លែងនេះគឺចំណោលបញ្ហាហើយយើងអាចចោទសួរផ្សេងទៀតថាតើសុភាសិតនេះមានន័យយ៉ាងណាឬក៏តើទស្សនៈប្រធាននេះមានន័យដូចម្ដេចក៏បានដែរបាទហើយក្រោយពីបងប្អូនមើលវីដេអូនេះហើយសូមយកទៅអនុវត្តបន្ថែមផងការបង្កើតចំណោលបញ្ហានៅក្នុងសំណេរតែងសេចក្តីបែបពន្យល់ហើយតើក្នុងសំណេរបែបបញ្យោយើងគួរតែចោទសួរបែបណាឥឡូវនេះសូមតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទតើចំណោលបញ្ហាគឺជាអ្វីចំណោលបញ្ហាគឺជាការចោទសួរការបង្កើតជាសំណួរដើម្បីសួរទៅលើមតិប្រធានរបស់យើងហើយការចោទសួរនោះយើងមិនមែនចេះតែសួរព្រះផ្ដាស់ទេយើងគ្រប់តាមគោលសំណេរបែបបញ្យលឥឡូវសូមតាមដានចំណុចសម្គាល់ជាមួយខ្ញុំបាទដូចតទៅនៅក្នុងចំណោលបញ្ហានៃសំណេរបែបបញ្យលយើងចោទសួរបែបបរិញ្ញាបែបរៀបរាប់មិនមែនសួររកខុសឬត្រូវនោះទេការចោទសួរនេះអាចសួរថាតើទស្សនៈវិធាននេះមានន័យដូចម្ដេចមានន័យយ៉ាងណាមានន័យអ្វីខ្លះបង្កប់ខ្លឹមសារដូចម្ដេចបង្កប់ខ្លឹមសារយ៉ាងណាចំណុចដែលគួរជិះវានេះក៏សូមគំសួរថាតើមតិប្រធាននេះខុសឬត្រូវតើមតិប្រធាននេះល្អជាងឬយ៉ាងណាបាទសួរបែបនេះគឺយើងគិតថាវាមិនសមរម្យហើយមិនត្រឹមត្រូវទេឧទាហរណ៍តើមតិប្រធាននេះមានន័យដូចម្ដេចតើទស្សនៈខាងលើនិយាយអំពីអ្វីតើបំណុលខាងលើបង្កប់ខ្លឹមសារយ៉ាងដូចម្ដេចតើសុភាសិននេះមានន័យយ៉ាងណាបាទការចោទសួរនេះគឺវាត្រឹមត្រូវហើយបងប្អូនអាចបងប្អូនអរគ្នាអាចបង្កើតរៀបបង្កើតខ្លួនឯងបន្ថែមទៀតបើសិនជាមានចម្ងល់ឬបញ្ហាណាមួយអាចសេជា comment មកសួរខ្ញុំក៏បានខ្ញុំនឹងបញ្ចូលបន្ថែមទៀតតទៅនឹងជាការបង្កើតចំណោលបញ្ហានេះឃ្លាភ្ជាប់សេចក្តីតើឃ្លាភ្ជាប់សេចក្តីនឹងជាអ្វីនៅក្នុងការសរសេរសំណេរតែងសេចក្តីទាំងបញ្ចូលទាំងប្រៀបធៀបទាំងពិភាក្សាគឺសុទ្ធតែមានឃ្លាភ្ជាប់សេចក្តីតើឃ្លាភ្ជាប់សេចក្តីវាស្ថិតនៅត្រង់ណានៃសំណេររបស់យើងក្រោយពីបងប្អូនអរគុណសរសេរចប់សេចក្តីផ្ដើមរួចហើយបន្ទាប់មកចំណុចដែលយើងត្រូវសរសេរមុនគេនោះគឺឃ្លាភ្ជាប់សេចក្តីហើយឃ្លាភ្ជាប់សេចក្តីនេះវាមានមុខងារធ្វើអ្វីខ្លះមុខងារអ្វីខ្លះសម្រាប់សំណេររបស់យើងតាមគោលនៃសំណេរតែងសក្តីយើងឃើញថាឃ្លាភ្ជាប់សក្តីគឺតែងតែស្ថិតនៅក្នុងទូសក្តីបើថាវាស្ថិតនៅខាងដើមនៃទូសក្តី
ហើយវាមានទូរនទីភ្ជាប់ខ្លឹមសារសេចក្តីផ្ដើមទៅកាន់តួសេចក្តីតែម្ដងឥឡូវយើងសូមមើលគំរូគ្លៀបជាប់សេចក្តីទាំង3ខាងក្រោមឧទាហរណ៍ទាំង3ខាងក្រោមសូមមើលតោះនេះមកហើយខ្ញុំអានស្ដាប់ដើម្បីចម្លងដល់ការបកស្រាយមតិប្រធានខាងលើគូក៏3យកនៅពាក្យកលឹះជាមុនសិនបាទគំរូទី2ដើម្បីជាពន្លឺក្នុងការបកស្រាយជាដំបូងគូក៏3ស្វែងយកនៅពាក្យកលឹះជាមុនសិនបាទគំរូទី3ដើម្បីងាយស្រួលបកស្រាយជាដំបូងក៏3គូក៏3យល់ពាក្យកលឹះជាមុនសិនហើយយើងនៅមានគំរូផ្សេងៗទៀតបងប្អូនអ្នកគ្នាអាចស្វែងរកសិភៅផ្សេងៗមកអានបន្ថែមឬក៏រៀនបង្កើតដោយខ្លួនឯងខ្លះហើយបើសិនជាមានចម្ងល់តាក់ទងជាមួយនឹងគ្លៀបជាប់សក្តីនេះបងប្អូនអ្នកគ្នាអាចចុចសេជា comment ឬក៏ឆាតមកសួរខ្ញុំបាទតាមរយៈវីដេអូ YouTube នេះក៏បានដែរខ្ញុំសូមលើកយកចំណុច2ដែលសិស្សសន្និសិទមួយចំនួនតែងនិយាយខ្ញុំថាតើបញ្យលនៃប្រធានហើយនឹងបញ្យលពាក្យកន្តឹះដូចគ្នាដែរឬទេបាទឥឡូវខាងនេះខ្ញុំសូមបកស្រាយនៅចំណងដែលបងប្អូនបានសួរកាលពីថ្ងៃមុនបាទមកយើងនឹងហៅថានៅក្នុងតួសក្តីយើងមានឃ្លាភ្ជាប់សក្តីបញ្យលពាក្យកន្លឹះបញ្យលនៃប្រធានបំណកស្រាយនិងសរុបសក្តីប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបកស្រាយទៅលើចំណុច2គឺបញ្យលពាក្យកន្លឹះហើយនឹងបញ្យលនៃប្រធានបើតាមមើលទៅចំណុចទាំងពីរនេះគឺមិនដូចគ្នាទេត្រង់ចំណុចបញ្យលពាក្យកន្លឹះគឺជាចំណុចមួយដែលយើងត្រូវយកពាក្យដែលមាននៅក្នុងមតិប្រធានរបស់យើងមកបញ្យលឧទាហរណ៍ថាតក់តក់ពេញកំពុងអញ្ចឹងយើងដកស្រង់ពាក្យណាដែលគិតថាជាពាក្យសំខាន់ហើយយើងបញ្យលមកឧទាហរណ៍ចង់បញ្យលពាក្យថាតក់តក់អញ្ចឹងបញ្យលមកតក់តក់ជាអីឧទាហរណ៍តក់តក់គឺជាដំណក់ទឹកដែលស្រក់ម្ដងមួយដំណក់ម្ដងមួយដំណក់បាទហ្នឹងគឺបញ្យលពាក្យកន្លឹះហើយចំណែកឯបញ្យលនៃប្រធានគឺបានន័យថាយើងត្រូវបញ្យលខ្លឹមសារទាំងមូលដែលមាននៅក្នុងមតិប្រធានរបស់យើងឧទាហរណ៍ថាតក់តក់ពេញកំពុងមានន័យថាម៉េចតក់តក់ពេញកំពុងមានន័យថាសំដៅទៅលើការតស៊ូព្យាយាមដល់ទីបំផុតហើយធ្វើឲ្យយើងសម្រេចបានជោគជ័យនេះគឺខ្លឹមសារមតិប្រធានដូច្នេះបញ្យលពាក្យកន្លឹះហើយនឹងបញ្យលនៃប្រធានគឺអត់ដូចគ្នាទេណាបាទការបញ្យលពាក្យកលិគឺយើងដកស្រង់ពាក្យសំខាន់សំខាន់មកបញ្យលមួយមួយចំណែកឯបញ្យលនៃប្រធានគឺយើងត្រូវបញ្យលខ្លឹមសារទាំងមូលនៃមតិប្រធានរបស់យើងណាមកចឹងអត់ដូចគ្នាទេតែចំណុចហ្នឹងវាជាចំណុចសំខាន់ដែរនៅក្នុងទួលសក្តីយើងត្រូវធ្វើទាំងអស់យើងមិនត្រូវរំលងចំណុចណាមួយទេបាទតើបំណកស្រាយជាអ្វីបាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបញ្យលអំពីបំណកស្រាយនៅក្នុងសំណេរតែងសេចក្តីបែបបញ្យលនៅក្នុងសំណេរតែងសេចក្តីបែបបញ្យលការបកស្រាយគឺគ្រាន់តែស្វែងរកគំនិតគ្រប់គ្រងប្រធានបទរបស់យើងតែប៉ុណ្ណោះយើងមិនមែនប្រឆាំងប្រធានបទនោះទេបាទកុំឲ្យមានការភ័ន្តច្រឡំជាមួយនឹងសំណេរតែងសេចក្តីបែបពិភាក្សាសោះអញ្ចឹងនិយាយខ្លីទៅគឺសំណេរបែបបញ្យលការបកស្រាយគឺយើងគ្រាន់តែស្វែងរកគំនិតគ្រប់គ្រងតែប៉ុណ្ណោះហើយយើងគ្រប់គ្រងយ៉ាងម៉េចក្នុងការគ្រប់គ្រងនេះយើងអាចលើកយកទស្សនៈយើងអាចលើកយកទស្សនៈជុំវិញសង្គមរបស់យើងឬហៅថាសង្គមជាក់ស្ដែងដើម្បីគ្រប់គ្រងប្រធានបទហើយក្រៅនោះយើងអាចលើកយកអសសិលបាទអសសិលនេះគឺយើងមានរឿងច្រើនណាដូចជារឿងទុំទាវរឿងរាមកេរ្តិ៍រឿងទុំរាមកេរ្តិ៍រឿងភូមិរាជានរឿងធការចិត្តចោរឿងកុលាបបៃលិនជាដើមបាទរឿងណាក៏ដោយដែលជារឿងស្ថិតក្នុងកម្មវិធីសិក្សាយើងអាចលើកយកមកបញ្ចូលទៅកាន់របស់ក្បាយទៅឬតែល្អដូច្នេះការសរសេរក្នុងការបកស្រាយនេះគឺពិតជាសំខាន់ខ្លាំងណាស់យើងមិនអាចសរសេរខ្លីពេកនោះទេយើងត្រូវសរសេរយ៉ាងណាឲ្យបានបកក្បាយហើយវិញហើយមានន័យគ្រប់គ្រាន់កុំឲ្យចាក់ប្រធានចេះដើម្បីឲ្យការបកស្រាយបានល្អយើងឲ្យខាតយើងត្រូវតែអានសិភៅបានច្រើនហើយយើងស្វែងយល់នឹងវិភាគបន្ថែមនឹងធ្វើឲ្យការបកស្រាយរបស់យើងកាន់តែបកក្បាយនឹងមានភាពពិសដារបាទតាមដំបូងមានរបស់គ្រូឬក៏សាស្ត្រាចារ្យដែលខ្ញុំធ្លាប់រៀនពីមុនមកគាត់បានណែនាំឲ្យយើងអានអត្ថបទវិភាគយើងខំប្រឹងប្រែងអាននៅកម្រិតល្អៗជាច្រើនហ្នឹងដើម្បីស្រង់យកមកសរសេរ
chứ mình men dân quay sốc sốc xe ba nội tệ mà tôi chép ông ôn học nhé ai an ai tập bắt ở sở sở cứ tới tới an đâm bay tục chia cầm nứt đâm bay ca ai ca sẽ những người mình phiền lo bài xa lại mà dân sở đọc móc cả bỏ sai không xin mê tên sẽ bình chỗ đi thôi dân nào cả nói cứ spy rất cầm nứt cầm trò bởi thiên tập bắt tại mặt đòn không bởi trắng ở sở lúc khi em xôm lỡ thì họ trăng bấm nọ sai đây lực dọc thì nó bật chia sẻ sát tha tạo tạo bình bồng khi em xôm ăn nọ sai đôi to tới chỉ cả phần na nẹt chuột chấy mình đã bỏ bóng nẹt bỏ bóng mình đã chuột chì group ca nghe từng ở tay tại miền ôp sợ trên địch với đa sim khăn lúc cứ che ở trom su hot nơi su lồng bạ tại mình men mini thá cứ bị ca nghe đủ lời cứ tới tại phố trên địch rồi hỗ đỏ đang ham trong còi just day cái khơi sơn đông thân ariến miền trung quân một phái để sam sầm nẹt vận tải sát đây là tua chuột chấy cứ miền trung quân tự bom phật រីឯសិស្សភាគច្រើនគឺបង្គួរមធ្យមខ្សោយដែលពិបាកក្នុងការប្រជែងជាមួយដៃគូខាងខ្លាំងជុំវិញខ្លួនសិស្សដែលពូកែគឺគេខិតខំតាំងពីដើមទីសន្សំរាល់ចំណេះដឹងដែលខ្លួនបានរៀនពីគ្រូពីមិត្តភ័ក្តិពីសាច់ញាតិនិងពីមនុស្សដែលនៅជុំវិញខ្លួនអ្វីទាំងនេះគេបានក្រេបជញ្ជក់ដោយយកចិត្តទុកដាក់បំផុតដោយមិនខ្លួនខ្លួននិងលបែងស្រីស្រាស់នោះឡើយមនុស្សដែលកើតមកមិនដែលទទួលបានជោគជ័យភ្លាមភ្លាមនោះទេរីឯសិស្សក៏ដូចគ្នាសុសឹងតែពឹងទៅលើសក្តិព្យាយាមនេះឯងក្រៅពីនេះគេសង្កេតឃើញអ្នកមានឬមហាសិទ្ធិច្រើនអាចជោគជ័យទៅបានដោយសារតែពួកគេមិនព្រមចោះចាញ់ឧបសគ្គដែលនៅចំពោះមុខគេបានបុកទម្លុះដោយភាពអំណត់ដ៏មុតស្រួចរបស់ខ្លួនឧទាហរណ៍ដូចជាលោក Bill Gates លោក Jack Ma លោក Steve Jobs ដែលសម្រេចនៅសមិទ្ធផលបានដោយពួកគេច្នៃប្រឌិតនិងធ្លាប់ឆ្លងកាត់នៅបរាជ័យម្ដងហើយម្ដងទៀតទីបំផុតការតស៊ូរបស់ពួកគាត់ក៏ទទួលបានលទ្ធផលគួរជាទីពេញចិត្តនិងធ្វើឲ្យមនុស្សជុំវិញពិភពលោកមានការកោតសរសើរមិនដាច់ពីមាត់និងគួរឲ្យយកតម្រាប់តាមមែនតើទៅគឺបើងាកទៅមើលអក្សរសិល្ប៍ខ្មែរគឺរិតតែច្បាស់តាមទៀតទូយ៉ាងនៅក្នុងរឿងកលាប៉ៃលិនដែលជាស្នាដៃនិពន្ធរបស់លោកញុកថែបានឆ្លុះបញ្ជាក់ឆ្លុះបញ្ចាំងតាមរយៈសកម្មភាពរបស់តួអង្គចៅចិត្តដែលមានឋានៈត្រឹមតែជាកម្មករជីតបូងប៉ុន្តែចៅឆិតពុំដែលស្អប់ការងារឡើយទោះនៅក្រោមពន្លឺថ្ងៃដ៏ក្តៅយ៉ាងណាក៏ដោយចៅឆិតហ៊ានលះបង់កម្លាំងពលំដើម្បីធ្វើការងារទាំងអស់យ៉ាងអស់ពីចិត្តពីថ្លើមនឹងដោយយកចិត្តទុកដាក់បំផុតជាងនេះទៅទៀតចៅឆិតថែមទាំងលួចស្រឡាញ់នាងគុណរីដែលជាកូនច្បាយនាងរបស់ខ្លួនផងដែរក្តីបំណងរបស់ចៅឆិតពុំបានរលាយនោះទេទីបំផុតចៅឆិតក៏សម្រេចបានទាំងការងារនិងជោគជ័យទាំងរឿងស្នេហាទាំងនេះក៏សត់សឹងតែការចេញពីការអត់ធ្មត់និងចេះពីរបៀបធ្វើការសន្សំសន្សំតាមដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយដែលធ្វើឲ្យលោកលោករបស់សម្បត្តិគុណរីពេញចិត្តយ៉ាងខ្លាំងតើសរុបសេចក្តីជាអ្វីហើយវាស្ថិតនៅទីណានៃសម្ដីរបស់យើងជាការពិតណាស់សរុបសេចក្តីគឺវាជាផ្នែកមួយនៃតួសេចក្តីនៅពេលដែលយើងសរសេរបំណកស្រាយរួចអស់ហើយយើងតែងតែសរុបសេចក្តីបានន័យថាគឺត្រូវសង្ខេបរាល់ចំណុចបកស្រាយទាំងអស់ឲ្យខ្លីហើយមានខ្លឹមសារអាចស្ដាប់បាននៅក្នុងសំណេរទាំងអស់ទោះបីជាសំណេរណាក៏ដោយសំណេរបញ្យលក៏ដោយសំណេរពិភាក្សាក៏ដោយតែងតែធ្វើសរុបសេចក្តីជានិច្ចដូច្នេះរាល់ពេលដែលបងប្អូនធ្វើតែងសេចក្តីសូមកុំភ្លេចសរុបសេចក្តីជារឿយៗនៅពេលដែលខ្ញុំអានសំណេររបស់បងប្អូនមួយចំនួនគាត់តែងតែមានការធ្វេសប្រហែសឬក៏ភ្លេចហើយជួនកាលគាត់មានការភាន់ច្រឡំជាមួយនឹងបញ្ចប់សេចក្តីទៅវិញក៏ពិតវាមិនមែនជាបញ្ចប់សេចក្តីទេវាគ្រាន់តែជាការសង្ខេបរាល់បំណកស្រាយដែលយើងបានធ្វើយ៉ាងច្រើននៅខាងលើហើយយើងនិយាយយ៉ាងខ្លីនឹងធ្វើមិនក៏ដោយឲ្យមានន័យខ្លឹមសារល្អអាចទទួលយកបានបាទនេះហើយគឺជាសរុបសេចក្តីបាទតកតនឹងចំណល់នៅក្នុងវីដេអូនេះបងប្អូនទាំងអស់គ្នាអាចខមមិននៅក្នុង YouTube នេះក៏បាននៅខាងក្រោម YouTube គឺមានកន្លែងដាក់ខមមិនហើយបើសិនជាបងប្អូនមានចំណល់ឬក៏ចង់ឲ្យខ្ញុំជួយបន្ថែមនោះអាចផ្ញើជាឯកសារមកខ្ញុំជួយកែឲ្យក្រៅពីទៀតក៏បងប្អូនទៀតសូមបងប្អូនអរគុណគុំសូមគុំភ្លេចមកគុំភ្លេចអនុវត្តបានច្រើនអរគុណដើម្បីឲ្យការសរសេររបស់យើងបានល្អបាទ
ចំណុចធំទី3គឺសេចក្តីបញ្ចប់ជាដឹងហើយសេចក្តីបញ្ចប់គឺជាចំណុចយកខ្លឹមសារចុងក្រោយសម្រាប់បិទបញ្ចប់សំណេររបស់យើងតែម្ដងហើយក្នុងនេះដែរខ្ញុំសូមលើកយកសេចក្តីបញ្ចប់នៅក្នុងសំណេរតែងសេចក្តីបែបពន្យល់តាមរយៈសំណេរតែងសេចក្តីបែបពន្យល់ឬសំណេរផ្សេងណាក៏ដោយវាមានពីរចំណុចតូចតូចនៅក្នុងនោះគឺទី1វាមានរង្វេចតម្លៃមតិប្រធាននិងមតិផ្ទាល់ខ្លួនដោយឡែកនៅក្នុងសំណេរតែងសេចក្តីបែបពន្យល់វាមានរង្វេចតម្លៃមតិប្រធានបាទនៅក្នុងសំណេរតែងសេចក្តីបែបពន្យល់ការរង្វេចតម្លៃមតិប្រធានគឺជាការសរសើរនិងគាំទ្រមតិប្រធានឧទាហរណ៍ថាយោងតាមការបកស្រាយខាងលើគេអាចវាតម្លៃបានថាទស្សនៈប្រធានខាងលើនេះពិតជាមានគំនិតអប់រំល្អប្រសើរសម្រាប់មនុស្សទាំងឡាយបាទនេះជាការគ្រប់គ្រងហើយយើងអត់ប្រឆាំងទេចំណុចមួយទៀតគឺមតិផ្ទាល់ខ្លួនតោះនេះយើងអាចបញ្ចេញទស្សនៈផ្ទាល់ខ្លួនឬគំនិតផ្ទាល់ខ្លួនដើម្បីស្នើឬសំណូមពរទៅដល់អ្នកអានឬអ្នកសិក្សាឧទាហរណ៍ថាយើងអាចនិយាយថាក្នុងនាមជាអ្នកសិក្សាគួរក៏បីខិតខំរៀនសូត្រឬក្រេបជញ្ជក់យកចំណេះដឹងដើម្បីត្រៀមខ្លួនខ្លះទៅជាធនធានមនុស្សដ៏សំខាន់សម្រាប់ប្រទេសជាតិបាទឧទាហរណ៍យ៉ាងចាស់អញ្ចឹងយើងមានឧទាហរណ៍ផ្សេងៗទៀតហើយការសរសេរនេះយើងត្រូវបត់បែនទៅតាមមតិប្រធានរបស់យើងដែរបាទយើងអានេះគាត់ទៅជាឧទាហរណ៍ទេអញ្ចឹងនិយាយរួមទៅមតិផ្ទាល់ខ្លួនគឺជាការសរសេរនៅទស្សនៈរបស់អ្នកសរសេរឬក៏កំណត់ផ្ទាល់ខ្លួនដើម្បីស្នើឬសំណូមពរទៅដល់អ្នកអានឬអ្នកសិក្សា